គោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីម៉ាក់សែនសូនីតាប្រលែងល្វែងលើបង្ហាញដងខ្លួនអួតសម្រស់ធម្មជាតិចាគឺស្រស់ស្អាតមែនទែនឥឡូវយើងមើលរូបភាពទាំងអស់គ្នាអាជីពជាតារាសម្ដែងនិងតារាបង្ហាញម៉ូដដ៏មានប្រជាប្រិយភាពកញ្ញាម៉ាក់សែនសូនីតាមិនត្រឹមតែជាសិល្បៈការនីលេចធ្លោក្នុងវិស័យសិល្បៈប៉ុណ្ណោះទេថែមទាំងជាឈ្មោះបើកហាងរុកស៊ីទៀតផងប៉ុន្មាននាទីមុននេះតារាសម្ដែងម៉ាក់សែនសូនីតាហៅតូតាធ្វើឲ្យអ្នកគាំទ្រក្នុងបណ្ដាញសង្គមផ្លេចអារម្មណ៍ខណៈដែលនាងបង្ហោះរូបភាពដើរលេងនៅប្រទេសថៃកន្លងមកភាគច្រើនធ្លាប់តែឃើញតារាស្រីរូបនេះស្លៀកសម្លៀកបំពាក់បុរាណប្រពៃណីឈុតមង្គលការប៉ុន្តែលើកនេះបែរជានាងបង្ហោះរូបភាពសិចស៊ីបង្ហាញរូបរាងនឹងដងខ្លួនដ៏ស្រលូនស្អាតរបស់នាងខណៈនៅកោះនៅប្រទេសថៃចាកញ្ញាតូតាគឺគាត់បានធ្វើដំណើរកំសាន្តទៅប្រទេសថៃចាហើយក៏បានថតរូបភាពស្អាតស្អាតនៅទីនោះដោយបង្ហាញនៅរូបរាងដ៏ស្រលូនរបស់គាត់ចាគឺពិតជាស្រស់ស្អាតមែនទែនហើយកញ្ញាក៏មិនត្រឹមតែជាតារាសម្ដែងនិងជាតារាបង្ហាញម៉ូដតែប៉ុណ្ណោះទេចាគឺគាត់ក៏មានមុខរបររកស៊ីផ្ទាល់ខ្លួនរបស់គាត់ផងដែរចាគឺពិតជាល្អមែនទែនចាហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមជម្រាបលា